កាកបាទក្រហមកម្ពុជាខេត្តប៉ៃលិននាំអំណោយចែកជូនពលរដ្ឋ16គ្រួសារដែលរងការខូចខាតផ្ទះសម្បែងដោយសារខ្យល់កន្ត្រាក់ក្នុងស្រុកស្លាក្រៅលោកជំទាវពៅសុកអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តដំណាក់នៅខ្ពង់ខ្ពស់លោកជំទាវបណ្ឌិតបានស្រីមុំប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តប៉ៃលិននារសៀថ្ងៃទី7ខែឧសភាឆ្នាំ2024បានដឹកនាំក្រុមប្រតិបត្តិសាខាប្រធានអនុប្រធានអនុសាខាក្រុងស្រុកដោយមានការអញ្ជើញចូលរួមពីគណៈអភិបាលរងស្រុកអញ្ញាធមូលដ្ឋានយុវជនសសយកចោះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌ចែកជូនបងប្អូនប្រជាពលរដ្ឋរងគ្រោះដោយសារខ្យល់កន្ត្រាក់កាលពីរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2024ចំនួន16ខ្នងផ្ទះស្ថិតនៅក្នុងឃុំស្ទឹងកាច់ឃុំអូនដងស្រុកសាលាក្រៅនិងសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនក្នុងឱកាសនោះលោកជំទាវពៅសុកអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបាននាំយកនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងលោកជំទាវបណ្ឌិតបានស្រីមុំប្រធានគណៈកម្មាធិការសាខាជូនប្រជាពលរដ្ឋរងគ្រោះទាំងអស់ដោយបានបញ្ជាក់ថាសម្ដេចនិងលោកជំទាវបណ្ឌិតតែងតែយកចិត្តទុកដាក់និងគិតគូរខ្ពស់ចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់រូបដោយមិនប្រកាន់វណ្ណៈពណ៌សម្បុរជំនឿសាសនាឬនានាការនយោបាយណាមួយឡើយជាមួយគ្នានោះដែរលោកជំទាវពៅសុកអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាបានសម្ដែងនៅការចូលរួមសោកស្ដាយជាពន់ពេចំពោះការខូចខាតផ្ទះសម្បែងនិងទ្រព្យសម្បត្តិផ្ទាល់ខ្លួនដែលបង្កឡើងដោយគ្រោះធម្មជាតិគឺខ្យល់កន្ត្រាក់នាពេលនោះដែលធ្វើឲ្យមានការប៉ះពាល់ខ្លាំងដល់ផ្ទះសម្បែងនិងទ្រព្យសម្បត្តិរហូតដល់ផ្ទះខ្លះត្រូវខ្យល់វាយឲ្យរលំដល់ដីដែលបានបង្កនៅផលលំបាកក្នុងជីវភាពរស់នៅផងដែរលោកជំទាវអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាក៏បានផ្ដាំផ្ញើដល់អាជ្ញាធរមូលដ្ឋានត្រូវសហការគ្នាក្នុងការជួយរៀបចំផ្ទះសម្បែងប្រជាពលរដ្ឋដែលរងគ្រោះឲ្យបានសមរម្យឡើងវិញដើម្បីជាជំរកសម្រាប់ពួកគាត់ស្នាក់នៅបន្តម្យ៉ាងទៀតត្រូវមានការប្រុងប្រយ័ត្នខ្ពស់ពីសុវត្ថិភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារដោយត្រូវបិទទូរទស្សន៍ទូរស័ព្ទរកកន្លែងដែលមានសុវត្ថិភាពនៅពេលមានភ្លៀងធ្លាក់ដែលងាយនឹងបង្កឲ្យមានគ្រោះថ្នាក់ដោយសាររន្ទះឬខ្យល់កន្ត្រាស់ជាមួយគ្នានេះដែរប្រសិនបងប្អូនជួបនៅគ្រោះធម្មជាតិសូមប្រញាប់រាយការណ៍បន្ទាន់ទៅកាន់អាជ្ញាធរដែនដីឬសមត្ថកិច្ចដែលនៅជិតបំផុតដើម្បីមានវិធានការជួយសង្គ្រោះឲ្យបានទាន់ពេលវេលាដោយមិនទុកចោលប្រជាពលរដ្ឋណាម្នាក់ឲ្យនៅរងគ្រោះនោះឡើយសូមបញ្ជាក់ថាខេត្តប៉ៃលិនអំណោយដែលផ្ដល់ជូនក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីមួយកែសទឹកត្រី4ដបខ្លាញ់2ដបនិងថវិកា100,000រៀលព្រមទាំងសង្កសីបែងចែកតាមចំនួនជនរងគ្រោះជាក់ស្ដែងសរុបចំនួន188សន្លឹកផងដែរ